ចន្ទ្រារាត្រីយប់យន្តគួរអើយគួយគុណស្រទន់ភ្លឺច្បាស់គុណនេះប្រជាក់ក៏ក្តៅខ្លាំងណាស់ពុកគឺជាព្រះអរហន្តរបស់គូលំបាកឧបសគ្គយ៉ាងណាពុកតែងប្រាថ្នាសូមអើយបុត្រណាស្ងួនរួចចាកផុតទុក្ខបានសុខជួបជួនជីវិតត្រូវសូនក៏មិនណាសោកស្ដាយព្រះរួងគុណដ៏ឧត្តមផ្ដល់ក្តីសង្ឃឹមឲ្យកូនទាំងឡាយមិនថានៅចិត្តឬក៏នៅឆ្ងាយរែងគិតខ្វល់ខ្វាយដល់កូនគ្រប់គ្រាក្នុងចិត្តពុកមិនអាចកាត់ថ្លៃគុណធ្ងន់អើយឥតបីចំពោះបុត្រភីទោះនៅក្មេងវ័យឬក៏ចរានឹកគ្រប់វេលាចិន្តាមិនមិនភ្លេច